លោកកឹមអឿននាយកមជ្ឈមណ្ឌលប្រតិបត្តិកម្ពុជាជប៉ុនបានលើកឡើងថាមូលនិធិ Honda ដែលបានរៀបចំកម្មវិធីនេះឡើងក្នុងគោលបំណងផ្តល់ឱកាសដល់និស្សិតកម្ពុជាបានផ្តោតការយកចិត្តទុកដាក់ទៅលើវិទ្យាសាស្ត្រនិងប្រព័ន្ធអេកូឡូស៊ីហើយកម្មវិធីនេះក៏ជាការចូលរួមចំណែកដ៏សំខាន់ក្នុងការបណ្ដុះបណ្ដាលអ្នកដឹកនាំវ័យក្មេងក្នុងវិស័យវិទ្យាសាស្ត្រនិងបច្ចេកវិទ្យាឲ្យកាន់តែមានសមត្ថភាពអាដាមពិតចំណានរដ្ឋលេខាធិការក្រសួងអប់រំយុវជននិងកីឡាបានសម្ដែងនៅចំណាប់អារម្មណ៍ថានិស្សិតដែលបានទទួលជ័យលាភីនេះឱកាសនេះនឹងខិតខំបន្តទៀតក្នុងការដុសខាត់នៅពិធីនិងផ្ដោតការយកចិត្តទុកដាក់ខ្ពស់ទៅលើវិទ្យាសាស្ត្រសម្រាប់ផ្ដល់ផលប្រយោជន៍ដល់មនុស្សជាតិអាដាមរំពឹងថាមូលនិធិ Honda ក៏ដូចជារាជរដ្ឋាភិបាលជប៉ុននឹងបន្តជួយជ្រោមជ្រែងបណ្ដុះបណ្ដាលនិងផ្ដល់អាហារូបករណ៍ដទៃទៀតសម្រាប់ប្រទេសកម្ពុជាសូមបញ្ជាក់ថានេះគឺជាលើកទី6ហើយដែលមូលនិធិ Honda បានប្រគល់រង្វាន់ដល់ជ័យលាភីនិស្សិតកម្ពុជាដែលបានដំណើរការកម្មវិធីនេះចាប់តាំងពីឆ្នាំ2008បន្ទាប់ពីទទួលបានជោគជ័យនៅក្នុងប្រទេសវៀតណាមនិងប្រទេសឥណ្ឌា